វើយសូមចែករំលែកទាំងអស់គ្នាដើម្បីលើកទឹកចិត្តដល់ញោមម្ចាស់សទ្ធាក៏មរៈនេះបាទអាផ្អាកតបយូរហើយឥឡូវចាប់ផ្ដើមប្រមូលសម្ភារៈដើម្បីជូនវរៈកងទ័ពញោមមួយសំខាន់ណាស់ញោមមានសទ្ធាចាស់ស្ដាបានសាប៊ូពិសេសវិសាលនេះសាប៊ូជូនវរៈកងទ័ពហើយខ្ទឹមខ្ទឹមសហើយក៏ដូចជាថ្នាំដុសធ្មេញ ប្រេងកាឡា ប្រេងកាឡាពិសេសវិសាលហើយញោមអើយអ្នកវរៈកងទ័ពអញ្ចឹងខ្ញុំគណៈអាត្មាភាពចាប់ដើមប្រមូលដើម្បីជូនដល់វរៈកងទ័ពយើងជួបមុខទៀតហើយខែភ្លៀងផងអញ្ចឹងញោមអើយជួយសូមជួយ share ចែកម្លែកទាំងអស់គ្នាដើម្បីលើកទឹកចិត្តវរៈកងទ័ពយើងនៅជួបមុខហើយញាតិញោមពុទ្ធបរិស័ទអញ្ជើញចូលរួមទាំងអស់គ្នាណាក្នុងក្រៅប្រទេសដើម្បីជាកម្លាំងគ្រួសារខ្មែរ សាធុសាធុ ហើយថ្ងៃនេះញោមមានសទ្ធាជ្រះថ្លាបានចូលរួមកសាងមួយខ្ញុំគណៈអាត្មាភាពនៅពីអាសនាសនៈមាន150,000រៀលក៏ដូចជាជូនវរៈកងទ័ពចាត់ចែងការងារបច្ច័យ4ក៏ដូចជា50000រៀលអញ្ចឹងក្រុម200,000ជូនពរញោម កណាដេចគុណកណាដេចគុណអឺឆុងឆាននៅមានកម្លាំង បើបើបើ កណា នេះក៏ប្រគេនមកខ្ញុំគណៈផ្សាយសុខឈោកដែរ កណា